តើមានអារម្មណ៍មិនដែរហាបាយហ៎អីមកពីណាទៅណានោះបងប្អូនអើយភ្លៀងស្រក់ប៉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 ក់ទៅនោះមកជាមួយក្មេងៗមកមើលគោឥឡូវយើងជាប់ភ្លៀងនៅក្រោមខ្ទមនៅក្នុងខ្ទមក្រោមដើមស្នាយនិងដើមកសាំងទាំងអស់គ្នាតែម្ដងភ្លៀងខ្លាំងណាស់បងប្អូនបាទបងមើលនោះជាប់ភ្លៀងមិនរាំងភ្លៀងហើយរងាអត់ហ៎បងប្អូនគ្នាមែនពីអ្នកហ្នឹងបងប្អូនមែនហ៎អីរងថ្ងៃនេះទីម៉ានអាចា ណាទីម៉ានអូនណាទីម៉ានចាណាទី3មែនជើងទាំង3ហ្នឹងបងមកនេះបង្កើតមែនអ អូនមួយហ្នឹងកាច់កាត់មួយ ហ្នឹងហើយបងប្អូនដូចដែលបងប្អូនកំពុងតែឃើញចឹងនិយាយពីថាភ្លៀងស្រក់ខ្លាំងមែនតើហើយខ្ញុំក៏មិនឯកាដែរដោយសារតែបានក្មេងៗមកមើលគោចំនួន3នាក់បាននៅជាគ្នាចឹងណាចឹងហើយលែងឯកាហើយបងប្អូនបងប្អូនអរគ្នាមិនភ្លៀងហើយភ្លៀងខ្លាំងមែនតើវេទនាមើលជុំវិញមើលវ៉ាន់យើងនេះចាប់ទៅវ៉ាន់ មកខុតនៅសល់ច្រើនទៀតហើយមេឃក៏ភ្លៀងទៀតហេតុអ្វីហេតុអ្វីអយុត្តិធម៌ម្ល៉េះសម្រាប់ខ្ញុំនេះលក់មិនដាច់ហើយមេឃភ្លៀងទៀតនេះមានអារម្មណ៍មិនដែររងាអត់ហើយចង់មកទៀតអត់ថ្ងៃក្រោយហើយហូបបាយហូបទឹកនៅហើយហ៎មកខកភ្លៀងមួយពូអញ្ចឹងឃើញអត់ អៃហ្វូននេះ14អូអៃហ្វូនអត់បាន14ណា ណាបន្ទាប់ពីភ្លៀងមកសន្ទុះធំទៅឃើញថាភ្លៀងក៏បានស្ងប់ទៅវិញហើយក៏មិនទាន់បានរាំងដាច់ភ្លាមដែរបងប្អូននៅរលឹមមកក្របក្របប្រុយប្រុយអញ្ចឹងណាហើយក៏លេចមកមើលក្មេងៗទាំង3នាក់បងប្អូននេះវិញនិយាយពីថារងាដូចក្តៅធ្លាក់ទឹកអញ្ចឹងបងប្អូនអើយញ័រទៅត្រត់តែម្ដងហើយទេសភាពនៅពេលដែលក្រោយមេឃភ្លៀងមកឃើញថារុក្ខជាតិស្មៅដើមឈើមើលទៅបៃតងខ្ចី គួរជាទីកយគុណប្រៀបដូចទៅនឹងពាក្យចាស់បុរាណលោកបានពោលទុកថា ក្រោយភ្លៀងមេឃនឹងស្រឡះគឺពិតមែនហើយបងប្អូនមើលដំណក់ទឹកភ្លៀងដែលមិនទាន់ដាច់ដែលរាំងមិនទាន់ដាច់ណាស្រក់មួយតក់មួយតក់គឺពិតជាមានអត្ថន័យយ៉ាងជ្រាលជ្រៅ